បងប្អូនណាដែលជួបនឹងខ្ញុំច្រើនហ្នឹង Facebook Messenger បងប្អូន Facebook Messenger ពេលគេ call ទៅអត់ដឹងលេងនេះពេល call ទៅឮតែសំឡេងបងប្អូនឃើញបងប្អូនណាខ្លះដែលជួបបញ្ហាហ្នឹងពេលចូលទៅនេះពេលចូល Messenger ទៅនៅក៏ចូលមកបានឃើញនេះនៅនេះផ្លែនេះឃើញបងប្អូននេះបើសិនបងប្អូនណាជួបបែបហ្នឹងបើសិនបងប្អូនជួបបែបហ្នឹងបងប្អូនអាចចូលទៅបើកតាមវិធីនេះបានណាហ្នឹងតាមវិធីនេះបានអូខេបើខាត់ពេលបងប្អូនយូរហ្នឹងហើយតោះមុនក្រោយបន្តសូមបងប្អូនម្នាក់មួយជួយចែកម្លែកបន្តដើម្បីចូលរួមគ្នាចំណែកចែកម្លែកទាំងអស់គ្នាបងប្អូនណាអូខេទី1ឡើងអូចោលនេះមកបងប្អូនស្កត់លើ Messenger យូហ្នឹងហើយចេះហ្នឹងហើយទី1បងប្អូនចូលលើ Play Store ហ្នឹងហើយដើម្បីដឹងថាកម្មវិធីនេះជួបអាប់ដេតឬមួយយ៉ាងម៉េចណាព្រោះវាអត់បង្ហាញនៅលើកញ្ចក់អេក្រង់ឥឡូវយើងមកមើលការអាប់ដេតដើម្បីសើចរចុចទៅការចុច Messenger មកនេះឡើងមកនេះចុច Messenger ជិះមកបើសិនតែឃើញវាថាបើកចេះមានន័យថាកម្មវិធីហ្នឹងវាអាប់ដេតហើយអាប់ដេតហើយដល់អញ្ចឹងបងប្អូនទៅចេញវិញចេញវិញមកអស់មកrồiហើយទៅកន្លែងឆាតវិញទៅកន្លែងឆាតវិញកន្លែងឆាតនេះមកកន្លែងឆាតយ៉ាងវិញសកត់លើឆាតនឹងអាយុពេលមើលសញ្ញានេះមួយបងប្អូនសញ្ញានេះមួយប៉ះលើនឹងមួយតនេះវាមកបង្ហាញពីការអនុញ្ញាតដែរដល់ទី1បងប្អូនចុចលើការអនុញ្ញាតសិនហ្នឹងហើយការអនុញ្ញាតតើអូមើលមានអីខ្លះដែលយើងអត់បានអនុញ្ញាតនេះមានច្រើនដល់អញ្ចឹងបងប្អូនចុចអនុញ្ញាតអស់សិនទៅនេះអ្នកទៅបានអនុញ្ញាតទេនេះមិនបានអនុញ្ញាតទេជាអនុញ្ញាតវាទៅអស់សិននេះការថោនេះគឺអត់បានទៅទេហ្នឹងហើយចុចបើកអនុញ្ញាតយ៉ាងមករួចបងប្អូនចុចសញ្ញាព្រួយចេញវិញមកហ្នឹងហើយធ្វើអញ្ចឹងតគ្រប់3កម្មវិធីហ្នឹងនេះគេវាឡើងទៅលើហើយការធ្វើឡើងទៅលើហើយរួចចុចទំនាក់ទំនងទៀតចុចអនុញ្ញាតទៀតហ្នឹងហើយចុចចេញមួយអស់ចេញ2ដងដល់អញ្ចឹងសល់2កម្មវិធីទៀតនេះប្រតិទិនចុចអនុញ្ញាតទាំងអស់ហ្មងបងប្អូននេះចុចមួយទៀតមកចុចអនុញ្ញាតទៀតមកចុចឡើងទៅលើចុចអត់ដល់អញ្ចឹងកម្មវិធីដែលបានអនុញ្ញាតហ្នឹងគឺបានអនុញ្ញាតអស់ហើយហ្នឹងហើយអនុញ្ញាតឲ្យមានការអនុញ្ញាតហើយអាចចេញវិញមួយមកមើលការជូនដំណឹងម្ដងណាការជូនដំណឹងពីលើការជូនដំណឹងយើងមើលលើនេះការជូនដំណឹងយើងបានបើកហើយចុចវិតវិញបើកវិញជិះមកបានបើកហើយការជូនដំណឹងឥឡូវចេញមកវិញខ្ញុំសូមអូសមកកន្លែងឃ្លាំងផ្ទុកដើម្បីលុបទិន្នន័យវាសម្រាប់ចោលសិនចូលឲ្យនឹងពើបសម្អាតឃ្លាំងសម្ងាត់ហ្នឹងហើយសម្អាតឃ្លាំងសម្ងាត់ឥឡូវវាឡើង0ហើយអូខេចេញវិញអស់ឥឡូវយើងធ្វើមកប៉ុណ្្នឹងហើយសាក់មើលតិចសិនហ្នឹងហើយខ្ញុំខលចូលសិនតើសាក់មើលតើវាបានអត់អានេះយើងធ្វើប៉ុណ្្នឹងហើយបើសិនទេធ្វើប៉ុណ្្នឹងបានក៏បានតែមិនបានមានវិធីតទៀតបងប្អូនណាអូខេខ្ញុំអូសចោលមួយសិនឥឡូវខ្ញុំសុំខលចូលតើវាឡើងលើអ៊ីក្រង់អត់អត់ទាន់ឡើងមកទេបងប្អូនវានៅអត់ទាន់ឡើងលើអ៊ីក្រង់ទេនេះវាតើគេបិទមកលោតអញ្ចឹងមកអញ្ចឹងតវិធីទៀតហ្នឹងហើយចូលទៅលុបចោលសិនចូលទៅការកំណត់ម្ដងបងប្អូនការកំណត់នៅណានេះការកំណត់បងប្អូនហ្នឹងហើយការកំណត់ហ្នឹងការកំណត់មកមើលវាថាជូនដំណឹងនេះណាជូនដំណឹងនេះណាបើកមកចុចមកលើកម្មវិធីបើកម្មវិធីហ្នឹងអូសមកនេះចុច Messenger ចុចបិទបើកនេះមកថ្មីតើបានជោគជ័យអត់វីដេអូនឹងប្រហែលនាទីនឹងហើយអ្នកបានជោគជ័យអញ្ចឹងអត់បានជោគជ័យទេ restart ទូរស័ព្ទម្សាសិនទៅបិទបើកគ្រឿងថ្មីបងប្អូនបិទបើកគ្រឿងថ្មីដល់យើងបើកអញ្ចឹងហើយបិទបើកគ្រឿងថ្មីសិនឥឡូវខ្ញុំចាំបិទបើកគ្រឿងថ្មីសិនតើវាបានយ៉ាងម៉េចហ្នឹងហើយឥឡូវបិទបើកគ្រឿងទៅបងប្អូនចុច restart នេះមក
នេះចុចពាក្យ restart មក restart នេះសម្បត្តិនេះចុចពាក្យចាប់ដើមឡើងវិញមកចុចនឹងវិញមកចុចទៀតមកហើយក្រោយពីយើងបើកគ្រឿងបានហើយនឹងក្រោយពីយើង restart សិនហើយយើងអាច call ទៅភាសាទៀតមើលតើជាប់ទៀតអត់call ទៅភាសាទៀតដាក់មើលទេថ្មីមើលចូលអត់ក្រោយបើកគ្រឿងហើយបើយើងបើកអស់ជំរឿហើយវាអត់នៅតែអត់បានទៀតអត់បានទៀតបងប្អូនចុចលើ Play Store ចុចលើ Play Store វិញចុចមកនេះមកហ្នឹងហើយវាចុច search Messenger មិនដដែលមកឬហើយចុចចូលលើ Messenger ហ្នឹងមកឬបងប្អូនចុចលុបរូបតម្លើងថ្មីលុបចោលចុចលុបចោលមកអត់អីអត់បាត់ទេបងប្អូនមិនភ័យថាហាច់បាត់ទេនេះចុចលុបចឹងមកឬហើយបងប្អូនតម្លើងមកវិញមកហ្នឹងហើយព្រោះអា version ហ្នឹងវាអស់អាយុហ្នឹងហើយអញ្ចឹងវាជាប់បើសិនតែអត់បានអញ្ចឹងពីតម្លើងវិញមកឥឡូវខ្ញុំសុំតម្លើងវិញអរគុណនេះចុចបើកមកព្រោះវាជាប់នៅម៉ាស៊ីន set អីទេតម្លើងលឿនទេបងប្អូនហ្នឹងហើយចុចបើកវិញមកបើកវាចេញមកចេះមែនអត់ហ្នឹងហើយចេញមកអញ្ចឹងហើយយើងមិនបាច់ភ័យទេហ្នឹងហើយអូសវាចោលមកអូសចោលទាំងអស់មករួចចូលទៅ Facebook យើងមកចូល Facebook យើងមកចូល Facebook យើងហើយបងប្អូនដូរ profile យើងទៅរកFacebook មិញមកខ្ញុំសូមដូរ profile ទៅ Facebook មិញនេះ Facebook មិញឆាតមិញ Facebook នេះចុចចូលចឹងមកឬហើយបងប្អូនចុចលើឆាតនេះទៅចុចឆាតនេះទៅនេះចុចលើឆាតហ្នឹងទៅរត់ចូលលើ swipe word ហើយនេះឃើញចុចចូលចឹងមកឬចុច save នឹងចុច save មកrồi rong trăm viên tích trên một bên này chúng nô đi nữa nốt khế viên lang một bên này viên lang mau đi down bên này lỡ dương xạ tê sạch mày tê thằng mày cháu tê sao mày máu tớ trên mỏ nè con khếឡើងមកហើយនៅអញ្ចឹងវិធីទាំងប្រមាណហ្នឹងគឺចាច់ឲ្យវិធីចុងក្រោយគឺលុបកម្មវិធីចោលដល់ថ្មីព្រោះកម្មវិធីហ្នឹងវាអស់អាយុបងប្អូនព្រោះអីកម្មវិធីហ្នឹងវាអស់អាយុដល់វាអស់អាយុទៅវាអត់ដំណើរការទេវាអត់ដំណើរការទេ version វាផុតអាយុទៅនៅតើលុបថ្មីដោនថ្មីជាងការឲ្យ update រួចគឺបានជោគជ័យឥឡូវវាប្រើអស់ជំរឿននឹងឲ្យតើទៅអញ្ចឹងបានវាជូនដំណឹងមកវិញពេល call ទៅឃើញនៅលើកញ្ចក់អេក្រង់យើងដូចដើមវិញ